What are some of the initiatives at PIO that you have done or would like to do to further support the girls in the school and, you know, the woman in the school? Because I feel that, you know, with them having the education, the same level is a fair playing field, right? So how can we further encourage them to pursue maybe their own passion or, you know, like you said, their own business? What are some of the projects that PIO has done to support that? Ta bong lai ka nyom bakat PIO lang nyom chong chui ta satrai ye ta bong a nang ye oi smah ta da pe nyom lang tu kno smem hua ngai tu khmeing pro ko chong rian hai na muay oi mai au khla kwat som bo mong tha koun kwat tang pro tang srai ko chong a rian hai chi pise neak khla kwat kit tha oi koun srai man aach rian man chern ne mien ta koun pro ព្រោះគេនៅតែជំនឿជឿថាបុរសគឺជាអ្នកដឹកនាំអ្នកលីដើស្ត្រីពលរដ្ឋគេអញ្ជើញទេតែមានកូនទៅឈប់ឲ្យហើយអញ្ចឹងគិតថាចង់ជួយស្ត្រីឲ្យច្រើនជាងបុរសដែរសាណាមួយខ្ញុំជាស្ត្រីផងខ្ញុំគិតថាបុរសគាត់ធំទៅគាត់អាចធ្វើជាកម្មកបានស្ត្រីក៏អាចទៅលីសាយបានទេអញ្ចឹងត្រូវតែឲ្យគាត់រៀនបានច្រើនជាងបុរស តែដល់ពេល ក្រោយ មក ខ្ញុំ ក៏ ឆេង ម៉ាញ គាត់ ទទួល ទាំង ក្មេង ប្រុស ក្មេង ស្រី ឲ្យ រៀន ដោយ សារ ខ្ញុំ ចង់ empowering women ហ្នឹង ព្រោះ ចំពោះ អ្នក មាន គឺ គាត់ យើង អត់ បាច់ និយាយ តែ ចំពោះ អ្នក ក្រ គឺ គាត់ នៅ តែ គំនិត គាត់ ចាស់ គឺ គាត់ អត់ ចង់ ឲ្យ កូន ប្រុស កូន ស្រី ទៅ រៀន ទេ គាត់ ចង់ ឲ្យ តែ កូន ប្រុស តែ មួយ គាត់ អញ្ចឹង ខ្ញុំ ចង់ បដូរ គាត់ ហ្នឹង ឲ្យ ដូច ខ្ញុំ ជា គំរូ ឲ្យ គាត់ មើល inspire គាត់ ថា ខ្ញុំ ជា ស្ត្រី ខ្ញុំ អាច ឆោ បាន ខ្ញុំ ដើរ លើ ពិភព លោក ខ្ញុំ ធ្វើ ការ UN ខ្ញុំ អាច ទៅ រៀន បាន គ្រប់ មុខ អញ្ចឹង ខ្ញុំ នៅ សាលា ខ្ញុំ មាន សញ្ញា បត្រ ច្រើន ខ្ញុំ ដាក់ នៅ នោះ មិន បង្ហាញ ទេ តែ ចង់ ឲ្យ គាត់ មើល ថា នេះ ជា គំរូ តើ កូន គាត់ ស្រី ក៏ គាត់ អាច រៀន បាន ដែរ អញ្ចឹង អ្វី ដែល ខ្ញុំ សប្បាយ ចិត្ត ជាង គេ ឃើញ ស្រី ស្រី មក រៀន ច្រើន ហើយ ក្មេង ស្រី ស្រី រៀន ប៉ាកែ ជាង ប្រុស ប្រុស ទៀត ចាអញ្ចឹងខ្ញុំចង់ជួយក្មេងស្រីឲ្យបានច្រើនតទៅទៀតអត់ចង់ឲ្យគាត់គិតថាពេលគាត់កាទៅមានកូនទៅផ្ទះម្រើប្តីអត់ទេអត់ចង់អញ្ចឹងគាត់អាចធ្វើការងារបានអញ្ចឹងពេលស្ត្រីចេះទៅខ្ញុំជឿថាស្ត្រីនៅមួយកូនច្រើនជាងបុរសនៅជាងប្តីប្រពន្ធគឺគាត់មើលកូនគាត់រស់ស៊ីគាត់ណែនាំកូនហើយបុរសគាត់ទៅធ្វើការមកវិញ នេះមានពេលបានប្តាយប្តាយកូនច្រើនទេអញ្ចឹងបើស្ត្រីរៀនចេះដឹងច្រើនហើយក៏ជួយការងារប្តីបានច្រើនហើយសហការគ្នាអញ្ចឹងសុភមង្គលក៏នឹងល្អចំពោះក្រុមគ្រួសារមួយមួយចាពេលដែលស្ត្រីចេះដឹងច្រើន